រទេសនិកជនជាទីមេត្រីកំពុងតាមដានកម្មវិធី Absanet មន្ត្រីរៀបចំការបោះឆ្នោតបានថ្លែងនៅថ្ងៃនេះថាគេបានទទួលបណ្ដឹងចំនួន2ចាប់ពីមានដំណើរការឃោសនាបោះឆ្នោតតាំងពីដើមខែកក្កដាមកនេះមន្ត្រីនគរបាលកោចបលោកហងពធាបានថ្លែងក្នុងសន្និសីទកាសែត1នៅថ្ងៃទី6កក្កដានេះបញ្ជាក់ជុំវិញការបណ្ដឹងរបស់គណៈបកនយោបាយចំនួន2យើងមាន2បណ្ដឹងបាទបណ្ដឹងជាបណ្ដឹងរបស់ខាងគណៈបកប្រជាជនលោកបណ្ដឹងទៅបុគ្គលម្នាក់ឈ្មោះកងសារ៉ាត់ណាបាទបាទគាត់បាននិយាយឲ្យផុសនៅក្នុងណែ Facebook ធ្វើឲ្យប៉ះពាល់ដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូររបស់គណៈបកថ្នាក់ដឹកនាំគណៈបកប្រជាជនហ្នឹងគឺក៏ច្បាប់បានទទួលជាបណ្ដឹងហើយហើយបណ្ដឹងមួយទៀតគឺកើតឡើងនៅក្នុងទីក្រុងភ្នំពេញបាទទីក្រុងភ្នំពេញនេះមានករណីជនអនាមិកហ្នឹងគឺយក logo យករូបសញ្ញារបស់គណៈបកជាតបតៃមូលដ្ឋានយកទៅបិទទៅលើរូបថតរបស់ថ្នាក់ដឹកនាំនៃគណៈបកប្រជាជនបាទនេះគឺជាបណ្ដឹងផ្លូវការដែលកំពុងតែធ្វើការនៅក្នុងសប្តាហ៍នេះដែរថ្នាក់ដឹកនាំគណៈបកប្រជាជនកម្ពុជាបានលើកឡើងនៃការរកឃើញឧបាយកលទុច្ចរិតមួយតែមានមនុស្សបន្លំខ្លួនជាអ្នកគាំទ្រគណៈបកប្រជាជនកម្ពុជានិងអ្នកខ្លែងបន្លំនោះបានប្រាប់ពលរដ្ឋត្រូវកុះលើសន្លឹកឆ្នោតឲ្យច្រើនជាងមួយគណៈបកយោងតាមនីតិវិធីការកុះសន្លឹកឆ្នោតលើសពីមួយគណៈបកនឹងត្រូវគេចាត់ទុកថាជាសន្លឹកឆ្នោតមិនបានការលោកហងពធាបានថ្លែងថាពាក់ព័ន្ធនឹងករណីនោះក៏ច្បងមិនទាន់បានទទួលពាក្យមិនដឹងជាផ្លូវការនោះឡើយពាក់ព័ន្ធនឹងការដែលមានបុគ្គលម្នាក់ឬក៏ច្រើនអ្នកតាំងខ្លួនជាតំណាងរបស់គណៈបកប្រជាជនហើយខ្លែងបន្លំព័ត៌មានឲ្យប្រជាពលរដ្ឋយល់ច្រឡំអំពីការគូសធីបស្លឹកឆ្នោតជាដើមនោះយើងកំពុងតែធ្វើការស៊ើបអង្កេតបាទប៉ុន្តែមិនទាន់ឃើញមានបណ្ដឹងរបស់ខាងណាខាងណីនៅឡើយទេគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកាលពីម្សិលមិញបានថ្លែងថាគេបានបង្កើតក្រុមដើម្បីតាមដានពួកជនទុច្ចរិតទាំងនោះដែលព្យាយាមចាប់បំផ្លាញដំណើរការបោះឆ្នោតសកលតាមបែបលទ្ធិប្រជាធិបតេយ្យការឃោសនាបោះឆ្នោតមានរយៈពេល6ថ្ងៃហើយគឺត្រឹមថ្ងៃទី6កក្កដានេះមន្ត្រីនគរបាលកោះច្បងបានថ្លែងថាដំណើរការឃោសនាមានភាពរលូនមានសណ្តាប់ធ្នាប់និងគ្មានអំពើហិង្សានៅឡើយលោកបានបញ្ជាក់ជំវិញដំណើរការឃោសនានៅថ្ងៃទី6កក្កដានេះថាប្រហែលថ្ងៃនេះចាប់ពីថ្ងៃដំបូងគឺគណៈបកនយោបាយទាំង18លោកបានធ្វើសកម្មភាពប៉ុន្តែថាគណៈបកខ្លះលោកអត់បានធ្វើការដង្ហែក្បួនទេហើយគណៈបកខ្លះលោកគាត់នៅមានការជួបជុំនៅតាមការិយាល័យរបស់គណៈបកមានការចាក់មីក្រូការជួបរួមប្រស័យផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋព្រមទាំងមានការចែកក្របានផងដែរដោយឡែកគណៈបកបើគិតទៅជាជាង10គណៈបកដែរបាទដែលលោកធ្វើការដង្ហែក្បួនហើយដោយឡែកថ្ងៃនេះគឺធ្វើការដង្ហែក្បួននៅខេត្តចំនួន2គណៈបកខ្មែរចុកក្រនៅក្នុងខេត្តកណ្ដាលបាទកំពុងតែធ្វើហើយនឹងគណៈបកខ្មែររួមជាតិកំពុងតែធ្វើនៅក្នុងខេត្តកពតបាទហើយការបូកសរុបយើងនឹងធ្វើនៅថ្ងៃទី21យុទ្ធនាការឃោសនានៅមានរយៈពេល21ថ្ងៃនិងបញ្ចប់នៅថ្ងៃទី21កក្កដានៅថ្ងៃទី22កក្កដាគឺជាថ្ងៃសនៅថ្ងៃទី23កក្កដាគឺជាថ្ងៃបោះឆ្នោតទូទាំងប្រទេស